តើទួងប្រលឹងសពអ្នកខ្លះថាត្រូវទុកនៅផ្ទះអ្នកខ្លះទៀតថាត្រូវយកទៅវត្តឬក៏ចែកទានតើទួងប្រលឹងនេះត្រូវយកទៅកន្លែងណាឬរៀបចំយ៉ាងណាដោយម្ដេចទួងប្រលឹងហ្នឹងមិនអាទួងសហ្នឹងហ្នឹងណាទងព្រលឹងហ្នឹងធ្វើដូចទងត្រីដែរហ្នឹងប៉ុន្តែវាសមើលគូតិចមើលរៀងមិនអា4ជ្រុងចឹងហ្នឹងទៅវែងរៀងទៅវែងតិចហ្នឹងហ្នឹងអូដឹងហើយដឹងហើយអអអអអតាមពិតនឹងអានឹងរង្វាន់អាចារ្យតើសួរអាចារ្យខ្មោចនៅក្រោយហ្នឹងហ្នឹងហើយរឿងតាមពិតរឿងប្រពៃណីជារឿងល្អប៉ុន្តែបើសិនបើមិនមានការអធិប្បាយវាជារឿងមិនល្អមកជឿចិត្តថាភាកច្រើនអ្នកបង្កើតពីដើមមកហ្នឹងណាពីដើមមកវៃដែលចាស់បូរាណយើងអ៊ីឡានមាត់លឺចឹងមករៀនអត់យល់ហ្នឹងអាពីដើមមកច្រើនតែមានគោលគំនិតអប់រំបង្កើតអីក៏ដោយពីព្រោះចេះវិធីដែលបង្កើតសម័យពីដើមខុសពីវិធីបង្កើតសម័យនេះសម័យនេះបង្កើតច្រើនតែដោយភាពលោភលន់បង្កើតសម័យនេះភាកច្រើនបង្កើតយ៉ាងម៉េចឲ្យគេជឿណាធ្វើម៉េចឲ្យគេជឿធ្វើម៉េចឲ្យគេជួលធ្វើម៉េចឲ្យគេឲ្យសម័យនេះហ្នឹងប៉ិនបើពីដើមស្អីក៏ដោយញាតិញោមរឿងខ្លាំងប៉ាកែពីដើមតំណមគឺការលោភលន់ហ្នឹងពីដើមស្អីក៏ដោយបើសិនមានភាពលោភលន់អត់ប៉ាកែទេមានស្រីក៏អត់ប៉ាកែណាហ្នឹងលោភលន់ក៏អត់ប៉ាកែគឺថាអ្នកមានតំណមច្រើនណាស់បានប៉ាកែប៉ុន្តែឥឡូវនេះអត់ទេណាគេល្បិចធ្វើម៉េចឲ្យតបាននេះបើពិធីកើតថ្មីថ្មីភាកច្រើនហើយដូចជីតាអាត្មាអីហ្នឹងគាត់ធ្វើសមាធិរហូតដល់គាត់ឃើញបានក្លាប់បានប្រទីលប្រហោងអីហ្នឹងនៅលោកហ្នឹងមើលអត់ឃើញញាតិញោមស្លៀកមើលធ្លុះតាំងពីគាត់ចេញពីកម្មដ្ឋានមកវិញមកគាត់អោនរហូតហើយតំណមរឿងស្រីហ្នឹងហ្មងប៉ិនគាត់ណាសឹកពឹបគាត់ថាដូចអាយុអូនហ្នឹងវាដាក់របស់ហ្នឹងនៅដដែលប៉ុន្តែមើលឡើងឃើញហើយដល់ទៅយករបស់ហ្នឹងយកមកដាក់ភ្នែកអត់មើលឃើញប៉ិនមនុស្សលោកដាក់តាំងថងជាងស្អីក៏មើលឃើញដែរអញ្ចឹងមុនអាគុំអីចឹងដែរគាត់ណាសឹកថយប៉ុន្តែក្រោយមកទៅសាបដោយសារនាងមិញញ៉េះញោះគាត់ហ្នឹង
កូនតកែធំធំហ្នឹងគេញ៉េះញ៉ោះញ៉េះញ៉ោះឲ្យគាត់មានបានអីគាត់នៅបលែងចាក់កលិកគ្នាលេងសោះហ្នឹងហ៎ឯស្រាប់អារបស់នេះហ្នឹងបាច់ម៉ត់ដូចម្សៅយ៉ាងលែងលែងមើលអីឃើញរហូតដល់អត់ដូចគ្រូមួយទៀតគ្រូបកែពីរឲ្យអាត្មារស់រិះសាគ្រូទៅពីក្មេងមកបានជាអាត្មានិយាយពីគ្រូឥឡូវអាត្មាមិនទុកចិត្តហ្នឹងមកពីវាអត់ដូចគ្រូពីមុនគ្រូពីមុនអត់មានចង់បានអីទេតែធ្វើគ្រូនឹងអត់មានតែហ្មងព្រោះតោះដល់ប្រាថ្នាតិចដល់តែកំត្រូវការអីកុំកំងហ្នឹងហើយហើយបកែមែនរបៀបអញ្ចឹងស័ក្តិសិទ្ធិសំបីមុនព្រះអង្គអញ្ចឹងដែរដូចអាដានិយៈសោតអញ្ចឹងព្រះអង្គថាបើស្វាតឈាយដោយចិត្តមេត្តាណាមិនលោភលន់ហើយដោយចិត្តមេត្តាហ្នឹងស័ក្តិសិទ្ធិតែបើប្រាថ្នាលៀបឲ្យយកទៅប្រើអត់ស័ក្តិសិទ្ធិទេហ្នឹងអាចថាលោកប្រាប់អញ្ចឹងហ្មងហើយយើងឥឡូវមើលមួយមួយសតាមតណៈទៀតសោតមុនអីមើលអាណានេះហ្នឹងហើយម៉ាន100ដុល្លារឬក៏បណ្ឌិតម៉ានម៉ានតែចេញអញ្ចឹងមកចប់ហ៎ហើយនិយាយពីអាចារ្យវិញអាចារ្យខ្មែរមហាថោកមើលនៅស្ទងមិនមែនរាប់រយទេ3000ដុល្លារក៏មានដែរនៅស្ទងអាចារ្យខ្មោចនឹងនិយាយពីសោតតាំងពីករីមនុនស្អកក៏រហូតដល់ងប់ទៀតស្រែកពុទ្ធោជូនទៀតច្រើនហើយ 50,000 ហ្នឹងអស់ហើយបញ្ចាំងអុយដឹងហាងឆេងហ្មងតែមិនទាន់ដឹងដែរតែអត់សួរហ្មងហើយដល់ទៅពេលងប់ហើយណាដល់ងប់ហើយគេហៅអាចារ្យគេវិញពេញអាចារ្យចិនគេណាមកម៉ែដីអីផ្លែតឬក៏ធ្វើគ្រឿងអីហែបន្តិចហ្នឹង3000ដុល្លារហើយបើថាត្រឹមតែម៉ែដីมันមានប្រដាប់អីក៏มันថោកជាង3ទៅ400 500ដុល្លារដែរប៉ុន្តែឥឡូវយើងសិក្សាកម្មផលមកវិញណាញាតិញោមណាតើការចែកឋានសំខាន់មុនងប់ឬក៏សំខាន់ក្រោយងប់មេរៀនពុទ្ធសំខាន់មុនងប់ដូចយើងផ្លាស់ទីលំនៅអញ្ចឹងឧទាហរណ៍យើងត្រូវផ្លាស់ទីលំនៅពីកន្លែងណាទៅកន្លែងណាមួយដែលជាកន្លែងដែលយើងមកវិញអត់កើតតើទ្រព្យសម្បត្តិនឹងយើងត្រូវលក់មុនយើងត្រូវវិច្មុនយើងត្រូវផ្ញើទៅមុនឬក៏ទៅហើយដល់គេលែងឲ្យមកវិញហើយបាននឹកទ្រព្យពីព្រោះទៅនេះគឺដំណើរអត់មកវិញទេណាដំណើរអត់មកវិញទេអញ្ចឹងរបស់ណាគួរជាប់តាមខ្លួនត្រូវតែជាប់តាមខ្លួនពេលអាយុទៅនឹងថ្មងហើយដល់អាទៅហើយបន្ទាប់មកវិញមិនកើតទេបានគេបញ្ជូនទៅនឹងមិនស្រួលណាសំខាន់គឺខ្លួនឯងយកទៅមិនអញ្ចឹងសំខាន់គឺខ្លួនឯងយកទៅបើរបស់មែនទេយើងអត់ទុកចិត្តគេទេខ្លួនឯងទុកចិត្តជាងមិនអញ្ចឹងហ្នឹងហើយហើយដំណើរយើងសិក្សាចឹងមិនថាមិនបន្តោសទេណាមិនបន្តោសទេការមិនដឹងវាជាធម្មតាបូជាអ្វីក៏បូជាទៅប៉ុន្តែមិនស្ដាយទេលុយប៉ុណ្ណឹង 3-4,000 ដុល្លារគេទិញឡានជិះ plate ក៏ច្រើនជាងហ្នឹងផងប៉ុន្តែនេះវាអត់មានចេះធោះប្រពុតអីបន្តិចបណ្ដោយណាហ្នឹងអានឹងឯងដែលតែថ្មចិត្តតែនិយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតដំណើរទៅកាន់ភពថ្មីមុននឹងស្លាប់វាមាននិមិត្ត3ឃើញណាមាននិមិត្តអារម្មណ៍មានកម្មៈនិមិត្តអារម្មណ៍មានគតិនិមិត្តអារម្មណ៍
និមិត្តទាំងអស់ហ្នឹងវាជានិមិត្តរបស់បាបនិងជានិមិត្តរបស់បុណ្យណាហ្នឹងហើយវាជានិមិត្តរបស់បាបហើយនិងនិមិត្តរបស់បុណ្យនិមិត្តរបស់បាបនិងនិមិត្តរបស់បុណ្យវាទៅប្រកបមុនពេលស្លាប់ពេលស្លាប់ហើយចប់ហើយហ្នឹងហើយស្លាប់ហើយចប់មកហើយពេលដែលស្លាប់ហ្នឹងណាកន្លែងដែលត្រូវទៅវាមានច្រើនណាស់វាមានច្រើនណាស់ឥឡូវនិយាយរឿងហ្នឹងតិចទៀតព្រោះយើងចិត្តងប់ហើយហ្នឹងហើយតើត្រៀមអាចារ្យអីខ្លះយើងតើត្រូវត្រៀមអីខ្លះព្រះអង្គបង្រៀនថាបហាយកមនីយេសុអេតាំងអាទាយកេចតិកាលបើខ្លួនត្រូវលះបង់អ្វីអ្វីទាំងអស់ហើយអេតាំងអាទាយៈកេចតិខ្លួនកាន់យោតែផលបុណ្យទៅតែប៉ុណ្ណោះហេអាហ្នឹងព្រះអង្គចង់និយាយពេលអាចែកឋានទៅហ្នឹងណាកាន់យោតែផលបុណ្យទៅតែប៉ុណ្ណោះកំណប់ផលបុណ្យផលបាបប៉ុន្តែថាបើនិយាយពីកំណប់គឺបុណ្យនិងការពិតការពិតហ្នឹងអញ្ចឹងការពិតតែពិធីសម្រាប់ធ្វើចំពោះសពពពកបរោះយើងគឺធ្វើដើម្បីដាស់តឿនអ្នករស់ទេគ្រប់ពិធីទាំងអស់ពីដើមសិក្សាមើលធ្វើដើម្បីដាស់តឿនអ្នករស់ទាំងអស់អញ្ចឹងបានថាកាលណាមិនមានការពន្យល់កាលណាមិនមានការអធិប្បាយអំពីបំណងរបស់ពពកបរោះរបស់យើងធ្វើឲ្យជនសម័យថ្មីនេះគេតេះដៀលនៅគំនិតដ៏ល្អរបស់ពពករបស់យើងថាជាជំនឿប្រទេសប្រដាសបើយើងគិតមិនដល់ថាការធ្វើទាំងអស់សុទ្ធតែប្រទេសប្រដាសទាំងអស់ប៉ុន្តែបើយើងយល់ទៅដល់អ្វីដែលជាគោលគំនិតរបស់ពពករបស់យើងសុទ្ធតែមានន័យទាំងអស់អញ្ចឹងឧទាហរណ៍ដូចតាំងពីដាក់កាក់ក្នុងមាត់ឡើងទៅទៅដាក់ស្មូតមួយដែរសូមបីតែលុយអើយឬប្រាំងកាំងដែលគេបោះដាក់ទៅក្នុងមាត់ណែយកទៅមិនណែបានដោយទីងតាត់ណែចោលនៅរាយរត់ណែអើយលើផែនដីអាកំណាបនឹងវាកើតសកលគ្នានឹងពិធីនឹងណាកំណាបបុរាណនឹងវាកើតសកលគ្នានឹងពិធីនឹងគេចង់បញ្យលថាខំអីម្លេះខំតាមសម្មាអាជីវៈមិនល្មមទេទៅឆក់ទៅប្លន់គេទៀតទៅកាប់សម្លាប់គេទៀតដើម្បីបានទ្រព្យសម្បត្តិមកប៉ុន្តែឥឡូវពេលងប់ទៅដាក់កាក់មួយឲ្យពំក្នុងមាត់ទៀតមិនបាច់ដាក់ដៃទេដាក់មាត់ទៀតឲ្យយកទៅមិនបានទេនៅនោះឃើញទេគឺដើម្បីពន្យល់អ្នករស់ទាំងឡាយយល់ទេនឹងគោលគំនិតអ្នកធ្វើគោលគំនិតអ្នកធ្វើហ្នឹងមានន័យអញ្ចឹងដល់តែមិនមានការពន្យល់
ឬក៏បញ្យល់ដែរមិនព្រមយល់ទៅដើមកាក់គ្នាដុតហើយបានទៅលើអាណាម៉ែស្រឡាញ់អាហ្នឹងហ្នឹងហើយបានទៅលើអាណាម៉ែស្រឡាញ់អាហ្នឹងអ្នកខ្លះជេរម៉ែទៀតអញខំបំរើចង់ងាប់អាគាត់នោះវាមិនដែរបំរើអីបន្តិចឲ្យកាក់ទៅវាពីខ្មោចម៉ែណាដឹងចិត្តថាហ្មងហើយនេះទៅទោសម៉ែទៀតវាអត់មានហេតុផលអីសោះហ្មងណាហ្នឹងហើយមួយទៀតឲ្យម៉ែចាយតាមផ្លូវហើយបើដុតផ្ទះវិញដុតផ្ទះកដាឲ្យម៉ែចាយតាមផ្លូវទេអាត្មាបើគិតថាបើដុតអីដុតអាមែនតេនហ្មងទៅហីមិនក៏លេងតែអាខ្លែងខ្លាយយកអីអត់ឲ្យយកចេញទេទុកទៅចាយតាមផ្លូវហ៎អាតោះនឹងផ្សារឈ្មោះអីផ្សារនៅយមរាជផ្សារឈ្មោះអីចេះអីបានពីណាទៅវិនិយោគទុនជាឆ្ងល់ក្រុមហ៊ុនអាមេរិកកាំងឬក៏ក្រុមហ៊ុនអោះឲ្យដល់មកមើលធម៌ព្រះអង្គវិញព្រះអង្គថាម៉េចអ្នកហេរញ្ញេណកយាកយ៉ាងមិនមានការតិញហ្នឹងឯងគ្មានការលក់ដូរជួញដោយប្រាក់ទេវនិច្ចាតាតិសីណដ្ឋពាណិជ្ជកម្មដែលជាហេតុឲ្យបានលុយកាក់ក៏គ្មានដែរហ្នឹងឯងភូមិប្រែតនោះហ្នឹងព្រះអង្គបញ្ជាក់អញ្ចឹងឲ្យហើយយើងចូលចិត្តអត្រោកត់អត្រោកោដេកហ្នឹងហ្នឹងហើយហើយព្រះអង្គបញ្ជាក់ច្បាស់អញ្ចឹងហ្មងណាឃើញទេអ្នកហេរញ្ញេអ្នកកយ៉ាកយ៉ាងហេរញ្ញឹកខ្ញុំដែរលើពាក្យហេរញ្ញឹកហេរញ្ញៈហ្នឹងគឺមាសប្រាក់ហ្នឹងឯងណាកយ៉ាកយ៉ាងគឺការទិញលក់ទៅមកហ្នឹងគឺគ្មានសោះឡើយព្រះអង្គថាគ្មានសោះឡើយឥឡូវហ្នឹងវាអាងជាប់ត្រឹមពាក្យព្រះអង្គហ្នឹងទៀតទេមិនដឹងនិយាយពាក្យណាគេទេបើវាគ្មានការលេងទូទិញលក់ទេសួរថាលុយទោះបីជាយកបានទៅមែនសួរថាចៃណាដូចសម័យពលពតញាតញោមយកពីម្ពិញទៅដឹកក្រុងទៅបើគេអត់ចាយទេសួរថាហើយបើនិយាយវាយមរាជវិញបើសិនជាចេះតែយកលុយវាមិនដឹងវាមានកប់ពពកមិនទេនេះយមរាជតែប្រមាណអ្នកនោះហើយបើសិនជាស៊ីសណូករបស់គេមិនដឹងជាមានកប់ពពកបែបទៅទិញបានឋានទាំងអស់បាត់ហោះបើយកទៅធ្វើទៅអិនម្ដងបាត់ហើយលុយរបស់យមរាជបើសិនជាអ្នកគ្រប់គ្នានឹងយកទៅឲ្យទៅសោកយមរាជបានមែននោះណាវាគួរតែឡើងតំណែងហើយមិននៅតែនឹងទេហើយនិយាយលេងចុះហើយគិតតិចមើលញញឹមណាគិតតិចមើលហ៎បើសិនជាអ្នកទៅនឹងមានទោសទៅសោកយមរាជមានទោសទៅសោកយមរាជយមរាជប្រហែលជាអូយធុញណាស់នៅឋាននរកនឹងគិតតិញឋានណាមួយទៅនៅឈប់នៅនងហ៎ហ៎មែនទេសូម្បី ಮಂತ್ರಿ នៅមនុស្សនឹងតែមានលុយច្រើនតិចគេបុកទៅលើទៀតហ៎ហើយជួយយមរាជឲ្យតាំងពីប្រអងកាលណាមកហើយនៅតែយមរាជនៅកន្លែងរក់ស្អុយក៏គ្រប់ដាល់ចុះចាស់គ្រូអំពីយមរាជកាលដែលនៅជាមនុស្សតើធ្វើបន់អ្វីបានទៅដល់ឋានយមរាជឯនៅមានអំណាចធ្វើបាបនៅរូបអីប្រែតអីគុណចាស់ចង់ធ្វើយមរាជអតកថាលោកបយលថាអ្នកដែលទៅកាត់ស្ដេចយមរាជហ្នឹងនិយាយវិចិត្រល្អប៉ុន្តែកាច
នៅមនុស្សកាចក៏ប៉ុន្តែចិត្តល្អចូលចិត្តធ្វើបុណ្យចូលចិត្តធ្វើកុសលក៏ប៉ុន្តែកាចនឹងឯងបានសម្បត្តិច្រើនយមរាជនឹងហ្នឹងអត្តថាលោកបច្ចៈអញ្ចឹងហើយយមបាលកណ្ដាបន្ថែមចេះដូចថាគេធ្វើបុណ្យក៏អមួយគេបើថាគេធ្វើបាបក៏អមួយគេដែរអញ្ចឹងបាបផងបុណ្យផងហ្នឹងហ្នឹងច្រើនទៅយមបាលទុំេតបរបស់យមរាជសេនារបស់យមរាជគឺតាមអញ្ចឹងរឿងហ្នឹងសិតតបុណ្យឧបត្ថម្ភឯងបើបានធ្វើមេគេហ្នឹងវាមិនអត់ទេហើយដូចជាតាអាត្មាតាអាត្មាប្រហែលជាទៅហើយទៅយមរាជហើយខាងតាសានសានហ្នឹងសានសុជាហ្នឹងប៉ិនបើកងខាងយមស្រីមុនគាត់ស្លាប់គាត់ឃើញរាជរតមកពីទឿយសានមកទទួលគាត់ខុសគ្នាប៉ិនគាត់ស្លូតហ่ะកងខាងយមស្រីហ្នឹងហើយគាត់រសារបោសុតជាប់រហូតសម័យពលពតក៏គាត់រសារជាប់រហូតដែរគាត់លះបង់ជីវិតគេយមមិនឲ្យសម្លាប់គាត់សុខភាពស្លាប់ក៏អត់សម្លាប់ដែរនឹងអាវាជាមេវេមេនិកៈវាដូចវេមេនិកៈនឹងអាចាំមើលដំណើរខុសគ្នាឃើញណាខាងឪពុកខាងញោមស្រីអត់សូវចេះមាត់ទេណាអត់សូវចេះមាត់ស្លូតហើយមុខរបរគាត់មានតែធ្វើកញ្ឆែងធ្វើចាអេធ្វើល្អអីវិញខ្សែអីចឹងទៅហើយមិនលក់ទេអ្នកណាមានរស្មីអ្នកណាមានផ្ដៅអ្នកណាមានស្អីធ្វើបកីធ្វើអីយកមកយកហើយគាត់បោះតាស្បងឆ្នាំជក់ឆ្នាំបុរាណយើងណាឆ្នាំមូដៃណាណាគាត់ថាពេញនេះដល់ពេញមកបានណាតែប៉ុណ្ណឹងប៉ិនអ្នកខ្លះគេនឹកគុណគាត់ទៅគាត់ទៅឲ្យមហូបមកគេឲ្យស្អីមកប៉ិនថាអានោះលក់ប្រហែលមកអត់តាំងពីក្មេងមកម៉េះតែចឹងហើយគាត់កាន់អបោសុតញោមស្រីថាតាំងពីដឹងក្តីកាលណាមកបោសុតរហូតនឹងឲ្យដើរទៅជួយបរៀនគេសូត្រធម៌ហ្នឹងឯងហ្នឹងហើយចង់ណាអត់មហូបចង់ណាអីហ្នឹងដឹកមិនធម្មតាប៉ុន្តែដល់មុខរបស់គាត់យូរយូរទៅដូចថាមហូបអត់ចេះដាច់ទេអញ្ចឹងអ្នកណាមានតិចថ្នោតអ្នកណាមានផ្ដៅអ្នកណាមានស្អីគាត់អង្គុយវិញមួយថ្ងៃមួយថ្ងៃអង្គុយធ្វើតែអញ្ចឹងឯងតែអត់លក់ដូរទេតែធ្វើឲ្យហើយណាបើកាត់ទៀតឆ្នាំជក់ទេតែសុគន្ធគេឲ្យម៉ានរឿងរបស់គេឃើញទេយ៉ាងរបស់គាត់មុខរបស់គាត់ប៉ុណ្ណឹងហើយគាត់ស្លូតណាណាជេណាណាអីបើថាខឹងអីគាត់មិនដែលទតមាត់មិនដែលទៅស្អីទេអាត្មាដឹងអាត្មាលើករឿងមួយគាត់ច្រើនប្រើពាក្យកលាស់អីចឹងទៅមានមីងម្នាក់ហ្នឹងគាត់ដើរមកអញ្ចឹងទៅគាត់សួរថាកងថៃអើកងអាថៃអើនឹងថៃអើគាត់ថាបើផ្ដិតនឹងឯនោះស្ដាប់មិនបានជេរគាត់បន្តយជេរទៅគាត់នៅតែស្ងៀមគាត់សើចហើយសើចមុខនៅស្ងៀមមនុស្សគាត់នឹងអត់ដែលសើចឲ្យគេដឹងប៉ុន្តែស្ទាបបាក់ពោះគាត់ឲ្យលក់គូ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 ប៉ុនមុខនឹងស្ងៀមនឹងនឹងសួរកាត់ថៃអើដល់កាត់ឆ្លើយមកវិញថាបើផ្ដិតខំគាត់មកពីស្ដាប់ច្រឡំជេរគាត់សើចធម្មតាអត់ចេះឆ្លោះអត់ចេះតអញ្ចឹងចរិតគាត់នឹងអញ្ចឹង
ហើយបើថាកូនរៀងខឹងគ្នាអីម៉េចប្រាប់ញោមថាកូនណាកុំព្រួយកុំគិតច្រើនពេកដីមានច្រើនណាស់បើវាមិនត្រូវគ្នាទេងាប់ទៅអាមួយកប់ដីកម្លេចអាមួយកប់ចុងដីកើទៅមិនអីទេគាត់គ្មានខ្វល់អីទេទៅបន់ទៅទានអីចឹងទៅនំសូធោះអីចឹងហើយទៅទៅមិនដែរចេះទៅដើមហូបបាយហូបទឹកអីអត់ទៅបើគេមិនអោយហូបគាត់មកផ្ទះវិញគុយស្ងៀមចឹងយូរទៅគេដឹងទៅក៏ដឹងទៅមិនដឹងទៅទៅផ្ទះវិញទៅហើយក៏មិនដែរស្អូនមិនចេះដែរស្អូនតែហេវបាយឬក៏ហូបមិនឆ្ងាញ់អត់ទេញោមស្រីនិយាយប្រាប់មកថាអាហូបមិនឆ្ងាញ់ម៉េចក៏មិនដែរបើថាហេវខ្លាំងគាត់ខណៈដេកទៅដាក់ធ្វើហឺប៉ុណ្ណឹងកូនដឹងហ្នឹងហេវខ្លាំងមែនទេណាហ្នឹងតែប៉ុណ្ណឹងមិនដែរថាអើយហេវបាយណាវ៉ៃអត់អត់ទេហើយបើថាឆ្ងាញ់មិនឆ្ងាញ់អត់និយាយហ្នឹងចង់រសាអពោសុតបានល្អទៅអញ្ចឹងយល់ទេចាសឹមហ្នឹងហើយអាហ្នឹងគេថាអ្នកប៊ូយូមានខន្តីដូចលោកតាសិរិនលោកទេហ៎បានប្រពន្ធក្មេងឯប្រពន្ធក្មេងហ្នឹងគេចង់លែងតាចោលទៅយកប្តីប្រាំងប៉ុន្តែមិនដឹងព្រោះរឿងអីធ្វើម៉េចឲ្យតាហ្នឹងជេរតែមួយម៉ាត់ហ្នឹងអាប្តឹងឬក៏ឲ្យតាហ្នឹងវាយមួយដៃឬក៏ឲ្យជេរមួយម៉ាត់មកងាល់ប្តឹងលែងឯតាគាត់ឆ្លាតក៏ដឹងតែឯងចាស់ជាងគេគេរស់រឿងធម្មតាអាហ្នឹងលេងដាំបាយដាំបាយដាំមួយខ្លោចតើហើយបាននាងគេថាម៉េចលោកបងអើយរួចភ្លើងខ្លាំងពេកឥឡូវខ្លោចបាត់ហើយលោកតាថាអីទេមនាងអាហ្នឹងឯងឈ្ងុយផងក្អោផងណាលើកក្រោយដាំឲ្យជ្រាយជ្រាយប៉ិប៉ិចឹងណាលោកបងអើយភ្លើងមិនដល់ឥឡូវជ្រាយអាហ្នឹងមិនបាច់ទៅពីនាងស្រួលទេណាមកលើកទីគេដាក់ឲ្យឆៅផងខ្លោចឲ្យឆ្អិនខ្លះខ្លោចខ្លះបានលោកតាថាម៉េចអាហ្នឹងដើរខ្យល់ស្រួលអីគេដឹងលោកតាខ្លាចទឹកអញ្ចឹងគេឲ្យចុះដកផលិតទៀមតោមទៀមតោមទៀមតោមធាក់មកជើងតាំពីក្រោយទៅធ្លាក់ប្រងគាត់ងើបមកវិញអ៊ីម៉េចកំពុងតែក្តៅអត់ទោះយីតានេះធ្វើម៉េចកុំខឹងនេះលេងម៉េចរួចលេងរួចទេហ្នឹងហើយឥឡូវបែរមកសំណួររបស់ញោមស្រងខឹមវិញសួរថាតើកណាត់នឹងយោតនាថាយោតនាក៏បានស្រេចតែយើងគិតណាតនាក៏បានពីព្រោះខ្មោចវាមាននៅនឹងទៀតទេហ្នឹងហើយបើវាមានទេហ៎តែមានពួកអមនុស្សពួកអីវាចេះលោលេងអាហ្នឹងវារឿងមួយផ្សេងដូចអាទុងគេដោតទុងមុខភ្នោនោះអាទុងបក់ល្វិចល្វិចពេលកប់អីបាននោះតាមពិតនិយមន័យទុងនឹងដបងគឺទុងចាញ់តាធ្វើសង្គ្រាមតកាណាគេបោះកណាត់សចាញ់ហ្នឹងបដាលអីវ៉ាន់ណាបោះកណាត់សចាញ់តាមពិតទងហ្នឹងតែម្យ៉ាងគាត់ដបងឡៃនិយមន័យរបស់វាគឺទងចាញ់តាមយើតាមពិតណាយើងមានទងចាញ់តាំងពីមិនតាន់ស្លាប់ម៉េះហ្នឹងឯងពេលសក់ប្រែសហ្នឹងឯងទងចាញ់ហ៎
ប៉ិនមិនសូវព្រមចាញ់ផងមែនទេហ្នឹងឯងសញ្ញាចាញ់ថាចាញ់ហើយចាញ់ហើយចាញ់ទេចាញ់ចាញ់ទៅស្លាប់ស្មាននិយាយរឿងកង់ស្មានតទៀតហើយកង់ស្មានហ្នឹងរបស់និយាយពីរបស់វត្តគាត់មិនដែលប៉ះប៉ល់ប្រាប់ប្រាប់អាចារ្យនៅតាមស្រុកហ្នឹងប្រាប់ចេះថាកុំប៉ះប៉ល់សោះរបស់វត្តសំបីតែចំណិតឈើមួយក៏ដល់កុំយោឲ្យសោះពីវត្តអីតាអាចារ្យបន្ទប់ហ្នឹងនោះតភូនតភូននៅរហងថ្ងៃហ្នឹងស្រាប់តែពេលមួយគាត់យសប់ដូចភ្នែកស្រស់អញ្ចឹងស្រាប់តែឃើញអាចារ្យអាចារ្យមិនដែលគាត់ធ្លាប់ឃើញអាយុអានេះយុអានោះពីវត្តហ្នឹងណាស្រាប់តែឃើញហែលក្នុងអាដេញផុកធំធំកនេះហើយឃើញកងថ្មកាន់ផ្ដៅមួយតាមបជាវ័យឬគាត់ភ្ងាមកវិញដើរប្រែអាចារ្យទាំងអស់ប្រយ័ត្នវើយក្តៅក្រហាយបងរឿងរបស់ចឹងចឹងអីដល់ផ្នែកជីតាខាងញោមប្រុសវិញកាចមកតកាចកាចនឹងកាចមាត់តែហ្មងមិនកាចអីទេខលមាត់ហើយកាចទៀតបើថាជេរកូនអីមិនបាច់ភ្ញៀវនៅមិននៅជេរឡូវហើយញោមប្រុសស្មាគាត់ខ្មាស់គេណាជេរគាត់មុខកំមកំមអីវ៉ាន់ណាហើយម្ដងនេះជេរហើយអើកុំជេរមុខគេខ្មាស់គេអូគាត់តែជេរឡើងហ្នឹងហើយបានជាញោមប្រុសស្មាគាត់បដិញ្ញាខ្លួនគាត់ថាបើគាត់មានកូនគាត់មិនជេរកូនមុខគេហាងមេរៀនគាត់ចេះពីហ្នឹងណាហ្នឹងអាចឹងកាចប៉ុន្តែចិត្តល្អហើយស្មោះត្រង់មួយគឺមួយពីរគឺពីរត្រង់ណាហើយបើថាណាពឹងឯងថាជួយគឺជួយអត់មានជួយឯងរវល់អញ្ចឹងឯងរវល់ចោះអត់ឯងបើថាជួយគឺជួយមិនគឺមិនត្រង់ពាក្យសច្ចៈគាត់កាន់បានប៉ុន្តែត្រង់តកាចនឹងហ្មងមាត់អត់ទប់ទេទៅជេរជេរឥឡូវហើយហើយដល់ពេលគាត់រឿងគាត់សន្ធំពីរដងមុនទៅណា3ដងទាំងអស់3ដងទៅមែនហើយគាត់អញ្ចឹងឯងទៅបីជួយគេមិនក៏មិនដែលទៅប្រកបថាត្រូវប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះឯងសិតអត់ជួយអ្នកណាអ្នកណីអីអញ្ចឹងហើយគាត់ប្រកែមើលជំងឺគាត់បើគេមករមើលហ្មងមើលអត់ប្រកែទេដល់តែជំងឺណាគេបោះចោលដើរមកជួបគាត់មាននិស័យមួយគាត់មើលជាដូចតឡងគាត់ចុងក្រោយនេះឈួតអស់ប្រមាណឆ្នាំគ្រូណាមើលក៏មិនជាគ្រូណាមើលមិនជាដើរមកជួបគាត់គាត់ចុងមកមើលជាធ្វើតឡងគ្នាមើលតែអញ្ចឹងឯងអត់មានមើលទូទៅអាហ្នឹងរបៀបប្រកែណាប្រកែអញ្ចឹងមិនបើកយហោពីណាក៏ទៅជាពីណាក៏ទៅជាអាថ្មលែងជឿបណ្ដោយហើយគាត់ឲ្យកូនកាពីអាថ្មប៉ុណ្ណេះប៉ុន្តែមិនរៀនមានបល័យធ្វើឲ្យគេស្រឡាញ់ក៏មានធ្វើបល័យឲ្យគេស្រឡាញ់ហើយធ្វើឲ្យគេឈប់ស្រឡាញ់ក៏មានហ្នឹងធ្វើឲ្យបល័យដើរមិនហត់ក៏មានគាត់បានពីសមាធិទាំងអស់បកគលឲ្យញោមប្រុសអត់រៀនគលឲ្យអាត្មាមកថាមានតែកាពីទេប៉ុន្តែអត់រៀនមិនបាច់ភ័យទេហើយក៏មិនបាច់មកមើលដែរអាត្មាមិនដែលបើកមើលដែរកាន់អាត្មាទុកគោរពគុណគាត់កាន់ទុកចោលមកកន្លែងអញ្ចឹងទៅតែប៉ុណ្ណឹងមិនរៀនអ្វីដែលខុសពីការពិតយល់ទេហ្នឹងហើយមិនធ្លាប់មើលធ្លាប់បើកមើលបល័យខ្មោចលងក៏មានស្អីក៏មានមានងោះប៉ុន្តែទីបំផុតគេចស្លាប់រួចទេមិនរួចទេហ្នឹងហើយឯរបៀបគាត់ចេះហ្នឹងគាត់មិនមែនរៀនពីគ្រូណាទេគឺគាត់ធ្វើសមាធិទៅអានេះនិយាយតាមគាត់ប្រាប់
សមាធិនឹងគាត់ចង់ប្រោះម្ដាយគាត់ឲ្យរស់ស្រឡាញ់ម្ដាយពេកហើយអាកាច់ជ្រុងពហិខាងអេសានអញ្ចឹងហ្នឹងវាពួកអរិយពួកខ្មោចអីច្រើនណាស់ពីដើមហើយគ្រូហាមអាកន្លែងហ្នឹងកុំឲ្យទៅហើយគាត់មនុស្សចិត្តខ្លាំងអាកន្លែងណាខ្លាំងទៅអាកន្លែងហ្នឹងហ្នឹងហើយគាត់ធ្វើក្នុងខ្ទមស្លឹកទេអាត្មានិយាយច្រឡំកាលមុនថារៀបពីថ្មខ្ទមស្លឹកខ្ទមស្លឹកអញ្ចឹងគាត់អង្គុយនៅក្នុងខ្ទមហ្នឹងប៉ិនតែបើកទ្វារអញ្ចេះយប់គាត់លបទៅហើយមានអាត្បាល់ថ្មមួយនៅពីមុខគាត់អញ្ចេះហើយនៅខាងមុខហ្នឹងស្រះដល់ពេលគាត់កំពុងចម្រើនអាសប់អញ្ចឹងទៅកំពុងតែពិចារណាឃើញអាសប់វារីកប៉ោងអញ្ចឹងវារីកប្រួមនិមិត្តណាដល់អាកន្លែងវារីកប្រួមនិមិត្តហ្នឹងហើយដល់ចឹងទៅវាអត់តាន់បែកទេអាសប់ហ្នឹងស្រាប់តែមានអាអាក្រក់អាក្រក់មិនគេអាក្រក់អរិយអាក្រក់អាក្រក់អីនោះហុំមកគាត់ថាឈានឈានរំលងស្រះមួយមកតាត់អាត្បាល់ថ្មនោះតាត់ត្បាល់ថ្មណាត្បាល់ថ្មហោះមកបុកអង្ទ្រូងគាត់គាត់ខ្ទាតទៅខាងក្រោយរោងប៉ុន្តែរោងហ្នឹងអត់មានធ្លុះទេរោងហ្នឹងមានធ្លុះទេនៅពេលដែលទៅនឹងឯងគាត់ថាឃើញដូចជាទៅដល់ប្រាសាទមួយឃើញកូនកពីប៉ុណ្ណេះកពីនោះវារបាក់ខ្លួនវាចឹងប៉ុន្តែហាក់បីដូចជាខុសពីធម្មតាតាមធម្មតាគាត់ទន្ទេញប៉ុណ្ណេះងាយចាំប៉ុន្តែដល់ពេលនោះវាបាក់ភ្លិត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 ចាំខ្លះអត់ខ្លះប៉ុន្តែចាំភាកច្រើនដឹងប៉ុន្តែអត់ងាយដឹងបើគ្រូមិនជួយត្រូវមកវិញស្គួតប៉ុន្តែគ្រូគាត់ប្រកែដែរណាដឹងទៅក៏ទៅប្រសិទ្ធីអីទៅដឹងខ្លួនវិញដឹងខ្លួនវិញទៅក្លែកមើលយាយតាតាអីសិតដូចអត់ស្លៀកទាំងអស់ពីនឹងមកប៉ុនគាត់នៅបួសអត់កើតវាបាក់ងើបតាំងពីនឹងមកគាត់អោនតែងើបវាអត់កើតបានសឹកទៅវិញនឹងហើយដល់ពេលហើយអត់លោបលន់ទេណាអាចេះប្រកែកអញ្ចឹងលោបលន់អត់កើតទេអាប៉ោងអីចាក់ទៅមើលឃើញមើលឃើញធ្លុះប៉ុន្តែបានតែ3ដៃទេប៉ុន្តែចាក់តែពេលដាច់ដៃមែនទេណាបើចាក់ចង់មានអត់បានហ្នឹងណាចាក់ចង់មានអត់បានណាអារឿងប្រកែកអញ្ចឹងអញ្ចឹងវាទោះតំណមអញ្ចឹងហើយទៅរាល់ថ្ងៃនេះវាប្រកាសប្រកែកអាត្មាមិនជឿដោយសារវាលោភៈពេញខ្លួនពេកឯណាតើដែលគុណធម៌អាគុណធម៌អញ្ចឹងអារឿងប្រកែកអញ្ចឹងវាទោះតំណមមនុស្សនឹងមិនចង់បានអីមនុស្សមិនត្រូវការអីអាហ្នឹងបានវាប្រកែកមែនមានទេវតារសាមែនហើយអាត្មានិយាយនេះចង់បញ្ជាក់ថារឿងហ្នឹងមិនមែនទេមានប៉ុន្តែទោះជាពិតក៏ដោយរួចពីចាស់បានទេរួចពីឈឺបានទេរួចពីស្លាប់ទេឥឡូវតសានខ្លាំងតណាបាត់ហើយខ្លាំងមួយយំរែងបានទេយំរែងទៅហើយអ្នកជំងឺអីហ្នឹងគាត់ចេះលើកកម្លាំងលើកអីគាត់មើលគាត់ដឹងថានៅនេះអត់រស់នៅនេះរស់ដូចពេទ្យព្យាករអញ្ចឹងអ្នកជំងឺហ្នឹងគាត់ថាមុននៅនេះរស់មិនបាន3យាមទៀតទេហើយគាត់ដឹងថាវាអញ្ចឹងហើយគាត់លើកកម្លាំងផ្គុំធាតលើកកម្លាំងអីគាត់អញ្ចឹងទៅឡើងនិយាយមួយកូនចៅធម្មតាថាមានរឿងអីនិយាយហើយទៅតែទៅម្ដងទៀតលេងមកវិញគាត់ប្រាប់អញ្ចឹងដូចគាត់ថាអញ្ចឹងហើយរហូតដល់វាស័ក្តិសិទ្ធប៉ុណ្ណេះទៀតគាត់អង្គុយនៅផ្ទះហ្នឹងតែគាត់អង្គុយទៅអញ្ចឹងអង្គុយទៅប៉ណ្ណឹងមួយគាត់ស្លៀកពាក់ហើយគាត់ថាមានលើចិត្តងប់មករាល់តិចទីមានគេមកយកអញទៅមើលលើចិត្តងប់ទៀតហ្នឹងហើយដល់អង្គុយទៅគាត់សសិតអត់ដឹងខ្លួនមាននឹងងាប់ហើយគាត់អត់ទៅណាស្លៀកពាក់ហើយបន្តិចម៉ូតូមកយកទៅ
ល្បីលោកតាបាយតណើបទៅជួយគេគ្មានចង់បានអីទេបានតែបាយតណើបបានហើយតនិបគាត់តែបាយតណើបឃ្លានតែបាយតណើបទេយល់ទេហ្នឹងប៉ាកែមេអាផ្ទះនោមពេញអាខ្មោចលងយ៉ាងម៉េចមិនតែគាត់ទៅបាត់ប៉ិនប៉ាកែអញ្ចឹងដឹងប៉ាកែអញ្ចឹងឲ្យគាត់បកលឲ្យអាមិនរៀនមកដឹងថាពូកែយ៉ាងណាក៏មិនរួចពីស្លាប់ដែរប៉ាកែយ៉ាងណាគាត់មើលគេជាមើលកូនខ្លួនឯងអត់ជាបានគាត់ឈប់មើលគេរហូតណាកូនប្រុសគាត់បងញោមប្រុសអាត្មាបកើតហ្នឹងហើយពេលកូនខ្លួនឯងឈឺមើលអត់ជាគាត់ឈប់មើលគេមើលឯងតាំងពីហ្នឹងមកគិតថាអ្នកណាមាននិស្ស័យមកគាត់មើលកាលមុនគាត់មើលដែរប៉ុន្តែដល់តែកំបិតចិត្តដងឯងអត់កើតឃើញទេអាត្មាចង់និយាយបន្តិចពាក់ព័ន្ធព្រះអង្គសួរមិញសួរថាតើយមរេកធ្វើបន់អីហើយអាត្មាមើលជីតាអាត្មាហ្នឹងហើយផ្ទៀងតតមួយធោះក្នុងអត្តកថាដូចគ្នាបេះបាត់ហើយពេលគេរៀបយកទៅគាត់ថាកុំឆ្ងល់មនុស្សតពេលចិត្តទៅមែនទែនរួញដាតហើយគាត់ដឹងខ្លួនគាត់តើមកអស់មែនទែនគាត់ខំដាតឲ្យជាប់ម្ដងនោះគាត់មកពីមើលអ្នកជំងឺមើលហ្នឹងមិនមែនមើលឲ្យជាអីទេដូចតងុយអញ្ចឹងណាវាអញ្ចឹងណាហ្នឹងហើយជាអាចារ្យយោគីអញ្ចឹងណាហ្នឹងហើយហើយដល់មកដល់អាដើមឈើមុខផ្ទះគាត់ហ្នឹងគាត់ស្រែកហៅកូនអញទៅលេងរួចអើវើយស្រែកមួយម៉ាត់អញ្ចឹងកូនអង្គុយផ្អែកហ្នឹងគាត់ខំដាប់ជាប់ភ្លឹងទៅបណ្ដោយបាត់ទៅហើមឈឹងទៅទៅជួបដាច់យមរាជគាត់ដឹងថាគេយកអញទៅទៀតហ่ะទៅដល់គេថាឥឡូវនឹងរវល់ច្រើនណាតែឯងមុំលះបងការងារឯណោះឲ្យមកនេះម្ដងហើយទៅនឹងគេមិនឲ្យតណែងតូចតណែងធំទៀតណាហ្នឹងហើយគាត់ថាឯនោះគេត្រូវការខ្ញុំរាល់ថ្ងៃដើមដែរឈប់ហងប្រកែកគ្នាចុះឡើងចុះឡើងចុះឡើងក៏គេឲ្យមកវិញដល់ឲ្យមកវិញដឹងខ្លួនកូននៅជុំវិញយំលេចយំធ្វើអីមកវិញមានទេងើបប្រយលើកទី2ទៅទៀតទៅម្ដងទៀតប្រកែកបានទៀតប៉ិនគេប្រាប់ថាលើកទី3អត់មានប្រកែកតាព្រមក៏ព្រមមិនព្រមក៏អត់ក៏យល់ដែរពួកកាងារកាន់តែរវល់បែបមនុស្សងាប់ច្រើនឡើងច្រើនឡើងឥឡូវខ្វះអ្នកធ្វើការដល់លើកទី3មែនណាលើកទី3ទៅមែនតែនមែនហើយមនុស្សអញ្ចឹងអត់ស្លុតសេចក្តីស្លាប់ទេញោមស្រីទៅថែពេលដែលគាត់ជិតស្លាប់ក៏គាត់រឹងក៏គាត់រឹងញោមស្រីថាពុកមិនពុកក៏ឲ្យរឹងអញ្ចឹងបានគាត់ប្រាប់ថាកូនឯងកុំឆ្ងល់ហៅញោមស្រីហៅមីនាងឯងតាំងពីដើមមីនាងកុំឆ្ងល់មនុស្សចាស់តរឹងក៏វាចិត្តទៅហើយកូនឯងកុំឆ្ងល់ពេកអញ្ចឹងគាត់មនុស្សចាស់ចំណាំមើលទៅតរឹងក៏ចិត្តងប់ហើយចាំងុយបែបដឹងដែររឿងហ្នឹងយ៉ាងរឹងក៏ចិត្តងប់ហើយហើយគិតមិនទៅទៀតបន្តនៅឯនោះទៀតអីមិនដែរគាត់ប្រាប់អញ្ចឹងមុនតែគាត់ទៅលើកទី3ហ្នឹងគាត់ថាទៅលើកនេះគេអត់ឲ្យមកវិញទេគាត់ប្រាប់ហើយស្រេចចឹងទៅមែនបាត់ឈឹងដល់លើនឹងទៅអញ្ចឹងមិនថាទៅបន់ឲ្យយមរេកុំភ្លេចតសានផងប្រយ័ត្នកែលោកទៅជួបអីអញ្ចឹងខុសគ្នាអាត្មាដឹងដំណើរជីតាអាត្មាទាំងពីរខុសគ្នាជីតាញោមស្រីស្លូតនឹងអត់ចេះជេរអត់ចេះបចោអត់ចេះអីនឹងហើយពេលមុនស្លាប់អាឈឺធ្ងន់ម្ដងហ្នឹងគាត់ប្រាប់តអាត្មាទេគាត់ថា
កាលហ្នឹងវាឡើងបាត់ស្មារតីអស់ហើយគាត់ថាឃើញរាជរដ្ឋមកពីទិសឥសានហ្នឹងហើយបានមកសួរថាចាំមិនក៏កងមកវិញបានកណាលាគេថាមកផ្ដាំកូនចៅឲ្យធ្វើបន់សិនមិនលើកក្រោយគេយកទៅមែនតែនសិមមាននិមិត្តមុនតាទៅពីសិមមាននិមិត្តមុនតែទៅលើកក្រោយមែនទៅបាត់ភ្លឹមទៅអលីហ៎មានអីទៀតអស់ហ៎ចង់ប្រពន្ធ5ក៏ដោយកូន10ក៏ដោយកូននេះណាទៅរៀបរៀងបានមែនទេនឹងហ៎អញ្ចឹងតបទៅសំណួរដែលព្រះអង្គសួរថាតើយមរាជធ្វើបន់អីបន់ធ្វើប៉ុន្តែមនុស្សនឹងកាចភាកច្រើនទៅបាក់ពួកយមរាជហើយយមបាលយល់ទេហើយបើកាចខ្លាំងមែនទែនព្រេកតុងខៀវអើហើយញោមសួររឿងទុំរឿងអីហ្នឹងអញ្ចឹងព្រោះមានសាមាននិមិត្តមានអីជាបទពិចារណាជួនកាលគ្រាន់តែយើងមិនយល់ពីបំណងអ្នកធ្វើហើយដល់ឥឡូវនេះដឹងស្អីទេអាខ្មោចងាប់បចុកបាយដឹងស្អីទេអើបើបចុកបាយបយល់ថាអ្នកស៊ីតទៅពេលរស់ទេងាប់ស៊ីលែងកើតហើយណាវានៅនឹងបើបយល់អញ្ចឹងគ្រាន់បើបន្តិចប៉ុន្តែមិនអញ្ចឹងមកបចុកក្នុងន័យផ្សេងកាលម៉ែរស់បើដដើមគ្នាបចុកអញ្ចឹងមានអីហើយដល់ងាប់ហើយបចុកបាយទៅហូរក្លាក់ក្លាក់ពេញនៅមាត់ហ្នឹងហីមិនអញ្ចឹងអាក្រក់មើលមិនអញ្ចឹងហើយជំនឿខ្លះទៀតពេលសែងទៅហ្នឹងដាក់ទឹកកែវមួយកុំឲ្យវាផ្អៀងខាងណាខ្លាចកូនវារស់ស៊ីឆុងកប់ឲ្យស្មើកូនរស់ស៊ីមានបើថាក្រធ្វើម៉េចម៉ែឆាប់ងាប់ទេចឹងរស់ស៊ីមានអស់ណោះមកម៉ែរស់ទៅអត់រស់ស៊ីមានមកបានម៉ែងាប់ធ្វើមុនម៉ែហ្នឹងតំកល់ទឹកឲ្យតែនឹងទៅអើយមិនដឹងថាប្រពៃនេះគិតថាល្អប៉ុន្តែវាបន្ថែមមួយត្រង់ថាអត់យល់ហើយមិនដឹងគិតថាម៉េចចឹងមកប្រពុតត្រាស់ត្រាស់អូយត្រាស់ប្រាប់អូយប្រាប់ប៉ុណ្ណោះតែចឹងអញ្ចឹងបានថាបើមិនមកចាំប្រពុតក្រោយទៀតទៅថាគាត់ទៅហើយហត់ណាស់អូនហត់ណាស់ពិបាកនិយាយថាមែនទេបាទណាស់អញ្ចឹងនៅប្រពុតក្រោយទៀតបើព្រះអង្គត្រាស់បានអស់ប្រោះបានអស់បានសាមេត្រីបានស្អីប្រោះគិតមើលមើលមែនទេអញ្ចឹងកុំខ្វល់បណ្ណាប៉ុណ្ណឹងមែនទេហើយគេបង្កើតស្អីស្អីទៀតអាត្មាមិនស្គាល់ទេពីព្រោះកម្មវិធីលើគេបង្កើតហើយទៅសួរឥឡូវទៅមើលក្នុងបីដកទាំងឡាយបីដកដែលជាពុទ្ធវចនៈទាំងអស់សួរថាមានវិធីអញ្ចឹងអញ្ចឹងអត់ទេគ្មានគ្មានមួយម៉ាក់មួយលើវិធីឲ្យតែពឹងលើវិធីអត់មានសោះហ្មងគឺពឹងទៅលើកាយវាចាចិត្តខ្លួនឯងឃើញទេកាយវាចាចិត្តខ្លួនឯងខ្លួនឯងបាបដែលបុគ្គលធ្វើខ្លួនធ្វើខ្លួនឯងសៅមងខ្លួនឯងមិនធ្វើខ្លួនឯងបរិសុទ្ធខ្លួនឯងបុគ្គលដតីមិនអាចញ៉ាំងបុគ្គលដតីឲ្យបរិសុទ្ធបានទេឃើញទេយល់នឹងពពុតអញ្ចឹងនឹងដំណើរព្រះអង្គហើយយើងដើរតាមដំណើរព្រះអង្គឬក៏យើងដើរតាមដំណើរណាអានឹងនឹងយើងគិតចាណាមើលអញ្ចឹងចោះប៉ុន្តែកម្មវិធីនៅតែធ្វើអញ្ចឹងបើថាអត់មានកម្មវិធីក៏ដូចជាជនជាតិអីមួយដែលមិនមានប្រពៃណីប៉ុន្តែគ្រាន់តែឲ្យចែកអាត្មានិយាយរាល់ថ្ងៃហ្នឹងណាឲ្យចែកហើយឲ្យស្វែងយល់តើគេដាក់កាក់ដើម្បីអ្វីតើគេបាច់លាជដើម្បីអ្វី
តើគេពាក់ស្បូវភ្លៀងដើម្បីអ្វីសិមានន័យរបស់គេណាស្បូវភ្លៀងដែលវាតក្បាលដើរទៅមុខហ្នឹងគឺតំណាងឲ្យតណ្ហាដែលចង់ឆ្វាក់សัตว์លោកពិភពមួយទៅភពមួយឃើញទេនឹងន័យពិតប៉ុន្តែយើងអត់យល់ថានាំព្រលឹងហើយបើព្រលឹងនោះហ្នឹងចាំបាច់ងាប់ធ្វើអីមិនចូលក្នុងរូបហ្នឹងវិញមកគិតមើលមើលអញ្ញាញោមណាបើព្រលឹងវិញ្ញាណវានៅចិត្តចិត្តហ្នឹងចូលមកវិញមកហើយយើងដឹងហើយនាំទៅដល់ត្រឹមមឈូសហ្នឹងអណ្ដែលហ្នឹងអានាំទៅដល់កន្លែងដុតអណ្ដែលហ្នឹងអឺហ៎លេខហ្នឹងចឹងដែរមានរឿងជាឧទាហរណ៍ដូចជាវនៈវាស័យតេសៈលោកពិចារណាមើលថាលើផែនដីនេះឆ្អឹងទៅលោកងាប់ហើយកើតកើតហើយងាប់កើតហើយងាប់កើតងាប់គ្រប់ទីកន្លែងហ្នឹងបើសិនវាអត់រលាយវិញសໍដូចលេខចឹងលើផែនដីតែលោកម្នាក់ឯងប៉ុន្តែវាដោយសារវារលាយទៅជាដីទឹកភ្លើងខ្យល់បាត់វាបាត់ហ្នឹងអញ្ចឹងអាលេខដែលគេបាច់ហ្នឹងតំណាងមនុស្សម្នាក់ម្នាក់តែកើតមកងាប់ទៅវិញកើតមកងាប់ទៅវិញហ្នឹងសໍដូចលេខហ្នឹងចឹងនឹងន័យពិតប្រាកដដល់តែយើងមិនយល់ទៅនាំគ្នាបញ្យល់បាច់ឲ្យខ្មោចស៊ីរហូតដល់ចង់មានបានដាក់លុយក្នុងហ្នឹងដាក់ក្របកត្រឹមហ្នឹងចិត្តថែមចិត្តថែមថែមថែមយូរយូររលុបការពិតមកទាំងអស់ទៅជាអ្នកបង្កើតអាការបាច់លេខហ្នឹងទៅជាមនុស្សលេខដឹងអីបដ ாய் តាមពិតអ្នកបង្កើតឆ្លាតឯលងងឆ្លាតមានន័យមានន័យអត់មានអាគុះអីពេលដុតឲ្យគេគុះហើយបញ្យល់យ៉ាងម៉េចអាគ្នាគៀសអីអីណានេះច្រើនអ่ะពឹងក្រាន់ថាมันមានការបញ្យល់มันខុសពីលោកចារតិការពីដើមអត់ដល់មានទឹកកកគេផលិតទេលោកឈឺក្បាលតែឆានលឹកហើយយកលោកយកមកក្រោកក្បាលលោកតែឆានលឹកហើយលោកចូលចិត្តឲ្យគេទិញអលឹកមកព្រោះអលឹកមកហើយលោកឈឺក្បាលដល់ពេលឆានសាច់អស់លោកគ្របចឹងមកវាត្រជាក់នឹងឲ្យសនុកគ្រប់ផងមូលតលដោយក្បាលលោកដែរដល់ពេលលោកសុគតទៅលោកបតបឡើងជាចៅអធិការម្ដងធ្វើដូចលោកចឹងអូយតែឆានអលឹកហើយគ្រប់ក្បាលឆានអលឹកហើយគ្រប់ក្បាលហើយសួរថានៃពិតម៉េចអ្នកមុនគេធ្វើមាននៃរបស់គេអ្នកក្រោយធ្វើអញ្ចឹងដូចគ្នាប៉ុន្តែសួរមាននៃម៉េចដឹងតែឲ្យតែសក្កិធ្វើអញ្ចឹងហើយរហូតដល់តែយើងប្របីនៃរួមរិទ្ធមែនទែនអ៊ូបើមិនធ្វើប្រឡងទៅអ៊ូបើមិនធ្វើស្អីទៅវាមិនចេះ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 ហើយមិនរៀនទេអីឧទាហរណ៍ដូចជានាងអណោជាអីណាកាច់ផ្កាណនងពីរតួងណាយកទៅបោជាបច្ច័យដីទៅដល់កដាព្រៃក៏គោងាប់ជុលអះគោជុលងាប់ចោលសាក់សពនៅនឹងណាទៅធ្វើបន់ឲ្យអត់ប៉ុណ្ណឹងងាប់ចោលទៅនឹងងាប់ចោលនឹងរួចហើយណោះទៅបដិសន្ធិនៅទេវលោកប្រាសាទកពួរដូចការណងស្អាតប្រអិនឡើងវិញអូដូចជាពេលនិចអានីតាមសម្ពៅ500នាក់700នាក់ឯ500នាក់700នាក់ហ្នឹងអូដល់ពេលសម្ពៅវាលិចលិចមកអញ្ចឹងខ្លះតុបន់ស្រន់ទេវតាសាក់ខ្លះខ្លះហើយបាសក់មើលគាត់សមាទានហើយគាត់ពិចារណាសិលរបស់គាត់អត់ភ័យមកសួរគាត់ហ្នឹងគាត់ថាគាត់មានប្រតនត្រ័យជាទីពឹងទីលឹកអញ្ចឹងសុំសមាទានម្ដង100ម្ដង100ម្ដង100ព្រោះវាច្រើនពេកមិនលឺមិនអស់ងាប់ទៅពីណាទៅធ្វើមឈូសឲ្យពីណាទៅធ្វើប្រឡងឲ្យពីណាទៅធ្វើទងប្រលឹងឲ្យណោទៅតាបតឹងអស់ណោណាធ្វើ7ថ្ងៃឲ្យហ្នឹងការពិតវិញចុងវិញចុងអា
យល់ទេការពិតនោះគឺសំខាន់អាមុនងាប់នេះណាមិនមែនសំខាន់ក្រោយងាប់ទេប៉ុន្តែយើងមើលរាល់ថ្ងៃសំខាន់ណាស់ងាប់ហើយទៅវិញតាមពិតណាប្រឡងណាសំខាន់មុនប្រឡងមិនសំខាន់ក្រោយប្រឡងឯងអាហ្នឹងបើនិយាយពីច្បាប់យុត្តិធម៌បើថាអយុត្តិធម៌ពុកអលួយមិនខ្មាមិនដឹងឯងប៉ុន្តែបើវិធីប្រឡងក្នុងច្បាប់មនុស្សផងបែបច្បាប់កម្មផលឯងអ្វីដែលត្រូវប្រឹងគឺត្រូវប្រឹងមុនប្រឡងមិនអីមិនថាអីគោបាត់ទៅធ្វើរបងនឹងដល់ពេលទៅចិត្តប្រឡងទៅប្រឹងមិនអញ្ចឹងឯងណ៎ដល់ពេលប្រឡងរួចទៅប្រឹងទស្សនាមិនវិវាចាំប្រឡងឆ្នាំក្រោយមិនអញ្ចឹងញញោមយល់ទេនឹងហ៎ឥឡូវខ្មែរនិយាយពីគុណសម្បត្តិនិងគុណវិបត្តិប្រពៃណីទាំងអស់នេះចោលក៏មិនបានដែរកាលណាចោលមនុស្សកាន់តែលែងជុំគ្នាធ្វើបុណ្យយល់ទេនឹងហ៎ខ្មែរមិនចង់ឲ្យចោលទេគ្រាន់តែចង់ឲ្យយល់ប៉ុន្តែបើរក្សាតែប្រពៃណីហើយមិនព្រមយល់ប្រពៃណីនឹងឯងដែលធ្វើឲ្យមនុស្សឃ្លាតឆ្ងាយពីបុណ្យពីព្រោះអ្វីពីព្រោះឃើញតែពេលងាប់គេដុតនេះឲ្យគេដុតផ្ទះឲ្យគេអីអូយចាំបាច់អីចាំពេលតែងាប់គេដុតឲ្យមនុស្សបាច់រសាសិលអីតែងាប់គេធ្វើឲ្យដួលគ្នាហ្នឹងហូរលុយឲ្យបានច្រើនណាស់ទុកត្រៀមអានេះទុកដុតផ្ទះឲ្យអញអានេះទុកធ្វើវិឡាឲ្យអញអានេះទុកធ្វើអីឲ្យអញចាំបាច់ទៅធ្វើអីចាំតែពេលងាប់ដុតឲ្យបានឃើញវាកើតមិច្ឆាទិដ្ឋិនេះហ្នឹងមានឡានមានអីស្រាប់មិនដឹងយមរាជនឹងធ្វើផ្លូវhighway ឬក៏ធ្វើផ្លូវអីចាំហើយក៏មិនដឹងហើយមិនដឹងបើកតាមណាហើយចេះតែឈ្មោះរហូតដល់ឥឡូវគេដុតប៉ាសពតឲ្យទៀតនឹងធ្វើអត្តសញ្ញាណបានហើយទៀតគេដុតប៉ាសពតទៀតហើយមិនដឹងទៅចុះវីសានោះណាអាចារ្យអ្នកសញ្ញាវីសាអោយអីទូតនោះណាទូតនិយាយថាបើយើងយកនិយាយមកដូចយ៉ាងម៉េចហ្នឹងដូចកំពុងនាំគ្នាធ្វើអីនេះដូចស្រុកមួយដែលมันមានពពុតសោះដូចมันមានអ្នកប្រាជ្ញសោះដូចជាมันមានធัวសោះអញ្ចឹងណាបើយើងយកមកវិភាគមើលរឿងអញ្ចឹងដូចអតីតសង្គមមួយដែលគ្មានការអប់រំសោះយកតែវិធីអញ្ចឹងយកមកដូចកន្លែងដែលគ្មានណាគិតយល់ឬទៅយ៉ាងម៉េចអាត្មាជាគិតមើលមិននិយាយអញ្ចឹងគេថាឯងនឹងអីគ្រាន់បើអីតន់ឈូសបល័យវិក្បាលហ្នឹងប៉ុន្តែការពិតវានៅតែជាការពិតហ្នឹងបើព្រះអង្គថាអញ្ចឹងហើយវាអត់មានការលក់ដូរទិញជួលដោយប្រាក់គ្មានការជួញប្រែហើយយកទៅធ្វើអីណាយកទៅធ្វើអីបើទោះយកបានក៏ដោយទោះស្មានថាយកបានក៏ដោយប៉ិនសួរថាទៅចាយនៅឯណាទៅចាយនៅឯណាផ្សារទំនើបឈ្មោះអីនៅឋានប្រែតផ្សារទំនើបឈ្មោះអីនេះបើសិនជាអាត្មាជាយមរាជវិញមនុស្សណាយល់ថាអាត្មាស៊ីលុយហ្នឹងត្រូវមានទោសធ្ងន់ហ្មងពួកគ្នាធ្វើដឹងសេចក្តីអាណិតរបស់យមរាជមើលបីដកលេខ27ទៅដល់រឿងដែលយមរាជធ្វើបើត្រូវទៅជួបប៉ុន្តែភាកច្រើនបើថាបាបគឺទៅរក់បដ ாய் ទៅប៉ុន្តែក្នុងលក្ខណៈថាអ្នកខ្លះកម្មស្រាលល្មមយល់ទេកម្មស្រាលល្មមហ្នឹងបានទៅជួបយមរាជដូចមនុស្សដែលជាប់ក្តីនៅជាប់ចោតនៅឡើយមិនតន់កាត់ក្តីស្រេចអាហ្នឹងត្រូវជួបតុលាការហ្នឹងហើយប៉ុន្តែបើផោះតាមគ្រប់គ្រាន់ហើយ
ទៅប៉ុន្តែអ្នកខ្លះហ្នឹងទៅជួបជំរាបសួរទេវទូតទី1ទេវទូតទី2មានស្អីទៅសោកប៉ាន់នោះអត់មានទេបើអ្នកនោះរលឹកឃើញប៉ុនអ្នកនោះអាចសម្រាលសម្រាលហ្នឹងមិនមែនយមរាជអ្នកសម្រាលគឺប៉ុនខ្លួនឯងកើតមកប៉ុនហ្នឹងឧបត្ថម្ភខ្លួនឯងឲ្យរួចផុតពីកន្លែងនោះយមរាជដែលចាំបាច់រំលឹកឲ្យនឹកប៉ុនទេវរាជយមរាជអត់ដែលរំលឹករស់លុយទេណាហ្នឹងរំលឹកឲ្យយើងនឹកប៉ុនសួរថាអ្នកឯងធ្លាប់ធ្វើប៉ុនអីទេអ្នកឯងធ្លាប់មានការសង្វេគទេអីអីទេចឹងសួរមិនបានគ្រប់គ្រាន់អើយមបាលធ្វើម៉េចធ្វើគ្មានអីជួយបានអញ្ចឹងប៉ុណ្ណាដើកពីណាថាយមរាជនឹងទៅរលុយដូចមើងឯងយមរាជពេកហ្នឹងកន្លែងហ្នឹងមែនណាហ្នឹងយមរាជដឹងខឹងទៀតហ่ะហើយយមរាជមានអាដេញអាវុធដ៏ពិសេសមួយបើមើលដោយសេចក្តីក្រោតឆេះខ្ទេចហើយតេទៅចោតយមរាជពុកឲ្យលួយចាំស៊ីលុយឯងអូមានយមរាជចិនមានយមរាជខ្មែរផងគ្មាននេះឥឡូវខ្មែរក៏ធ្វើចិនអស់ដែរឥឡូវដឹងពីណាចិនពីណាខ្មែរទេគ្រូទេពីមុនថាខុសជីដូនជីតាឥឡូវគ្រូទេឥឡូវគេថាខុសកុងម៉ាចិនអស់ហើយចិនអស់ណាទោះបីជាប់ខ្មែរក៏មិនថាពាក្យយាយតាបើអាត្មាជាប់ពាក្យកុងមួយដែរនឹងអាទៅណាក៏ទៅរឿងបញ្ញត្តិណាបើខណ្ឌតែកុំមើងងាយយំរេចពេកប្រយ័ត្នណាតាអាត្មាទៅហើយណាតាអាត្មាខ្មែរទេណាណឹងអាចឹងពិធីគេធ្វើដើម្បីដាស់តឿនអ្នករស់ពិធីណាពិធីហែសពហ្នឹងគឺដើម្បីដាស់តឿនអ្នករស់តែសម្រាប់មនុស្សស្លាប់ក្នុងអត្តកថារាប់ពីថ្ងៃទី3ឡើងទៅហ្នឹងដែលសំខាន់សម្រាប់អ្នកស្លាប់ព្រោះអីពីព្រោះនៅពេលដែលសពស្លាប់ភ្លាមចិត្តយើងធ្វើបន់ប្របាក់ជ្រះថ្លាណាវាសោកសៅវាស្ដាយវាខ្សឹកខ្សួលចិត្តការងារហ្នឹងក៏ប្របាក់អីប្របាក់ចិត្តមិនស្ងប់ទេមិនអញ្ចឹងញាតិទៅមិនស្លាប់អញ្ចឹងបានក្នុងអត្តកថាតេរកុដសោតថាចាប់ពីថ្ងៃទី3បន្ទាប់ពីស្លាប់ឡើងទៅហ្នឹងគឺជាឱកាសដែលធ្វើតេកណានុប្បទានឲ្យប៉ុន្តែពេលនេះពេលម្យ៉ាងគត់គឺយកសពទៅទុកដាក់ចោលនឹងតែមកហ្នឹងតែប៉ុណ្ណឹងរឿងមើអចិរង្គវតយ៉ាងកាយយោបដ្ឋវង្គអតិសេសតិឆោតធោនិរដ្ឋាងវកលង្កៈរាងកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ចោលនឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រកប្រយោជន៍គ្មានគេយកទៅចោលណាហើយយើងចិត្តតែពិធីអូយអានេះបានចេះបានចឹងហើយពុទ្ធថាអានឹងរបស់ខូចគ្មានប្រយោជន៍ទេបោះចោលតែអ្វីដែលសំខាន់ធ្វើបុណ្យឧទ្ទិសឲ្យនោះទេហើយមានរឿងឧទាហរណ៍ច្រើនណាឧទាហរណ៍ច្រើនស្មាថាមិនថាចិនថាខ្មែរឲ្យទៅស្ដាប់យល់ហើយបើធ្វើមិនធ្វើឲ្យទៅឲ្យយល់ខ្មែរនិយាយឲ្យយល់ណាមិននិយាយឲ្យឈប់ធ្វើណានិយាយឲ្យយល់ហ្នឹងណាណាដូចជារឿងមាននុកម្នាក់ដែលឪពុកយកបាយទៅសែនឲ្យកូនរាល់ថ្ងៃយកបាយទៅឲ្យកូនអើយកូនតូចកូនស៊ីតាណាកូនពុកយកមកឲ្យហើយកូនដុតខ្ទេចហ្នឹងណា
ហើយយើងគ្រាន់តែកាត់ច្រាំងដានតិចស៊ីអត់កើតមកហើយដុតដុតខ្ទេចបានមាត់ណាស៊ីគិតចាណាមើលអញ្ចឹងទៅកូនបានជ្រះថ្លានឹងព្រះអង្គទៅទៅកើតទេវបុត្រឃើញឪពុកធ្វើអញ្ចឹងឃើញតែល្ងងពេកណាមកមកគិតអញដែរស្រឡាញ់អញដែរប៉ុន្តែស្រឡាញ់បែបល្ងងអញ្ចឹងថាអញ្ចឹងទេវបុត្រណាថាអញ្ចឹងក៏មកនិមិត្តធ្វើកូនក្មេងមួយហើយនិមិត្តសាកសពគោងាប់មួយទៀតយកស្មៅទៅដាក់មាត់ដល់ស្មៅដាក់មាត់យំដែរអើយកោឲ្យកោស៊ីស្បៅទៅកោអើយកោហើយគាត់នោះកំពុងយំទៅកូនលើគេយំឈប់យំខ្លួនឯងហាអូនយំទៅអីហ្នឹងកោខ្ញុំងាប់ហើយកោខ្ញុំងាប់ហើយអើយងាប់ហើយទៅយំទៅអីតែងាប់ងាប់ហើយមិនអត់ពីភ្លេចខ្លួនឯងចេះចេះបណ្ដៅគេណានឹងទេរឿងងាប់ខ្ញុំមិនស្ដាយទេប៉ិនខ្ញុំយំរឿងផ្សេងទុំរឿងអីវាមិនព្រមស៊ីកោអស៊ីស្មៅសោះឈួតកោងាប់ឯណាដែលជាស៊ីស្មៅក៏ថាចឹងហើយបានសួរវិញដែរចុះអ៊ំឯងយំធ្វើអីដែរចុះអ៊ំយំដោយសារកូនស្លាប់ហ្នឹងហើយចុះយំហ្នឹងចង់ឲ្យកូនរស់វិញទេចង់ឲ្យកូនហ្នឹងស៊ីបាយទៅប៉ុន្តែនឹករលឹកហើយណាកូនដុតអស់ហើយហើយបានក្មេងហ្នឹងថាអឺចាំមើលយើងអាណាឈួតជាងហាមិនក៏និយាយចឹងណែកូខ្ញុំងាប់ប៉ុណ្ណឹងមាត់មាត់វានៅជួយវានៅសពទាំងមូលហ៎មាត់វានៅទៅស៊ីអត់កើតទេណាតែងាប់ស៊ីអត់កើតទេណាហើយចុះតម្រុំកូនតាឯងនឹងងាប់ហើយដុតមាត់ខ្ទេចទៀតបានអីស៊ីឥឡូវណាឈួតជាងក៏ថាអូនឯងនិយាយដូចដាក់ពូមកបថៅអញ្ចឹងមែនបាននិមិត្តទៅជាទេវតាវិញថាខ្ញុំនឹងឯងជាកូនរបស់លោកនោះខ្ញុំមិនមែនបានអ្វីអ្វីដោយសារអំពើរបស់លោកទេបើចង់បានដល់ខ្ញុំអ្នកទៅរកព្រះសម្មាសម្ពុទ្ធទៅបានទៅជួបព្រះអង្គឈប់សែនតាំងពីហ្នឹងមកឈប់បូជាអញ្ចឹងតាំងពីហ្នឹងមកប្រគេនចំពោះអ្នកមានសិលឧទ្ទិសទៅឃើញទេនិយាយពីព្រះអង្គនោះខំរកវិធីសោយរកដើម្បីបយលសัตว์លោកនេះណាហើយយើងសរសើរណាព្រះអង្គប្រឹងប្រែងធ្វើកម្មជាកំរសัตว์នេះក៏ត្រពុំបានតោកយ៉ាលំបាកប្រានព្រោះប្រយោជន៍ដល់សពសត្វគឺប្រឹងប្រាប់អារឿងពិតហ្នឹងណាចេះសោតសារដែរប៉ុន្តែព្រះអង្គប្រាប់មកមិនជឿទេសោតនោះសោតអាណិតព្រះអង្គដែរប៉ុន្តែព្រះអង្គប្រាប់អត់ជឿមែនទេហើយពាក្យព្រះអង្គនេះណាញាតិញោមអ่ะទោះបីជានិយាយក្នុងសង្គមណាក៏ដោយចង់អាមនុស្សសម័យថ្មីមិនក៏ដោយមកនិយាយហេតុផលអញ្ចឹងគឺព្រះអង្គគ្របចិត្តអស់ហ្នឹងព្រះអង្គលើកហេតុផលមកសំរុំទាំងអស់ចង់មនុស្សណាមិនជឿដូចអ្នកណាដែលអត់សទ្ធាអត់ជឿថាបានមិនបានមែនព្រះអង្គក៏ថាមិនបានធ្វើរបៀបហ្នឹងវាអត់បានមែនឧទាហរណ៍ឲ្យស្ដាប់ទៀតឃើញទេអញ្ចឹងឲ្យតែអ្នកណាសិក្សាឲ្យប្រកបមែនទែនទៅណាគឺគ្មានរឿងបដិសេធបានទេការពិតនៅតែជាការពិតហ្នឹងហើយប្រឹងណាព្រះអង្គប្រឹងទម្រាំទៅរកទំនុកឃើញវិធីលើកធួរយ៉ាងណាតើលើករឿងអីមកដើម្បីបយលយើងហ្នឹងឯងជាគុណដ៏ក្រៃលែងណាបើសិនជាយើងអត់រៀនធួរព្រះអង្គណាយើងអត់រៀនអំពីគំនិតរបស់ព្រះអង្គដែលព្រះអង្គបរិញ្ញយើងមិនដឹងថាដឹងគុណប្រពុតមិនទេហ្នឹងនៅក្នុងសង្គមមួយដែលកំពុងតែជឿផ្ដេសផ្ដាសច្រើនអញ្ចឹងហើយព្រះអង្គខំរកវិធីសាស្ត្រត្រូវបយលយ៉ាងម៉េចកម្មនឹងម៉េចផលនឹងម៉េចការពិតជីវិតនឹងម៉េចរហូតដល់បំបែកកម្មទៅល្អិតល្អិតទូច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 
ហើយក្នុងដំណើរជីវិតសត្វលោកទៅពីជាតិមួយទៅជាតិមួយនោះវារមិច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 អូខ្ទេចខ្ទីអស់បើប្រឹងតិចទៅមិនរួចទេយើងគ្រាន់តែរៀនតាមព្រះអង្គរៀនចង់ចេះផងហើយចុះទម្រាំនៅព្រះអង្គនេះខំស្វែងរកដើម្បីបានមកនេះក្នុងមេរៀនមួយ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 តើយ៉ាងម៉េចនឹងព្រះអង្គត្រាស់ដោយខ្លួនឯងហើយត្រូវយកមកសំដែងដោយខ្លួនឯងទៀតឃើញទេយល់ទេតាមពិតព្រះអង្គគ្មានទីប្រឹក្សាទេបើថាធ្វើក្រុមហ៊ុនមួយព្រះអង្គគេត្រូវមានទីប្រឹក្សាឲ្យយោបល់ត្រូវនិយាយចេះព្រះអង្គអត់មាននេះគឺចេញមកពីពុទ្ធញ្ញាណទាំងអស់ឲ្យត្រាប់សាវៈយកទៅចែកចាយបណ្ដោយគឺជាអណ្ដងទឹកដ៏ធំមួយគឺថាព្រះអង្គជីកដើម្បីបានទឹកមកអ្នកទាំងឡាយគ្រាន់តែនាំទឹកទៅចែកគ្នាតែហ្មងអត់បាច់ណាជួយជីកព្រះអង្គទេយល់ទេហើយមើលតើព្រះអង្គប្រឹងប្រែងយ៉ាងម៉េចរហូតដល់ប្រពុទ្ធដីកាមានច្រើនណាស់ដោយសាររឿងផ្សេងផ្សេងនេះអណិតព្រះអង្គណារហូតដល់តែធ្លាក់ឈាមហើយនឹងឈឺចុងក្រោយហ្នឹងនៅតែដោះវាតៈគេឲ្យវាមានសេចក្តីមិនប្រមាទឲ្យមានសមាធិទេឃើញទេរហូតដល់ព្រះអង្គចិត្តសុគតមែនទែនចិត្តបរិណាមពេលមែនទែនព្រះអង្គថាឃើញពេលនោះគេបូជាព្រះអង្គអូផ្កាទឹកផងផ្កាមនុស្សផងអីផងព្រះអង្គប្រាប់អនន្តធម្មនីអនន្តហើយតថាគតមិនឈ្មោះថាគេបានបូជាតថាគតដោយគ្រឿងសក្ការៈទាំងអស់នេះទេលុះតែអ្នកណាសិក្សាដោយសេចក្តីគោរពស្ដាប់ដោយសេចក្តីគោរពពិចារណាដោយសេចក្តីគោរពហើយប្រតិបត្តិឲ្យត្រឹមត្រូវនោះតើបការប្រឹងប្រែងរបស់តថាគតវាមិនអត់ប្រយោជន៍ពីព្រោះការប្រឹងប្រែងរបស់ពុទ្ធគឺដើម្បីនាំការពិតមកប្រាប់យើងគឺដើម្បីនាំចំណេះដឹងមកប្រាប់យើងមិនមែនគ្រាន់ថាអឺអ្នកឯងគោរពតថាគតទៅអ្នកឯងបានបន់ទៅកាឋានសួគ៌អញ្ចឹងតើព្រះអង្គខន្ត្រាស់ដឹងមកធ្វើចែកដីមួយទុកឲ្យយើងទៅគោរពតែប៉ុណ្ណឹងបានណាប៉ុនសំខាន់ដើម្បីយល់ដឹងមកកានការជ្រះថ្លានឹងវាទល់តែយល់ធัวព្រះអង្គមិនចឹងហើយដោយសារព្រះអង្គអស់កិលេសណាបើសិនជាព្រះអង្គអត់អស់កិលេសបងខណៈត្រាស់ដឹងចឹងហើយព្រះអង្គទៅប្រាប់សត្វលោកវិញព្រះអង្គដឹងតឹងទ្រូងម៉េចធัวត្រាស់ដឹងវិញចេះឲ្យសត្វលោកវាដើរទៅចោឥឡូវយើងមើលពិភពលោករាល់ថ្ងៃមើលញាតិញោមធัวព្រះអង្គគឺបដិបត្តិដើម្បីលះកិលេសមិនចឹងលះការសុបាយមិនចឹងលះការជាប់ជាពាក់មិនចឹងហើយយើងឥឡូវការផលិតទាំងអស់មានវិធីណាដើម្បីផលិតកាត់បន្ថយតណ្ហាបើវាមិនសូវកើតរហូតឆ្នាំណាដាក់ឲ្យវាកើតបើវាមិនសូវឆ្ងាញ់រហូតណាផ្សំឲ្យវាឆ្ងាញ់វាមិនដេកមិនសូវលក់រហូតណាឲ្យវាលក់មើលហើយឃើញធัวព្រះអង្គជាបាត់រស្មីទៅដោយសារកិលេសហ្នឹងវាពូនខ្លាំងមែនទែនហើយរឿងសទ្ធាអន់ហ្នឹងមិនចាំបាច់តែស្អីទេសូម្បីយាយរៀនធัวហ្នឹងក៏ខ្មាស់គេដែរហងៃសូម្បីជិះម៉ូតូមករៀនធัวគេថាមកធ្វើអីសូមហ៊ានប្រាប់គេថាមករៀនធัวមែនទេឯងទៅពេកហ្នឹងជួយកម្មហ៊ានប្រាប់គេផងហ្នឹងមកពីអីអញ្ចឹងយើងប៉ាន់ស្មានបានស្ថិតិអ្នកកាន់ពុទ្ធសាសនា90% ជាងប៉ុនខណ្ឌរៀនធូចដូចថាសង្គមហ្នឹងអត់មានលើកតម្កើងរឿងការរៀនអវាទរបស់ព្រះអង្គឯងឃើញទេហើយបើថាទៅផឹកស្រាវិញទៅលេងស្រីទៅចូលបាគឺដូចជាអត់ថាអីឯងអត់ថាអីឯងព្រោះណាំផឹកមិនចេះផឹកគេមិនកើតទៀតដូចកូនកងទីមួយសំនៀងនៅសៀមរាបហ្នឹងគាត់នឹងគាត់ធ្វើការហ្គាយនៅនេះជ្រះថ្លាតាមឪពុកក្នុងធัวអាអាមោទនៈប៉ុនគាត់ដែរកាន់សិលពីក្មេង
ហើយដឹងមកដល់គាត់មកនិយាយប្រាប់គាត់ថាសង្គមពិបាកគាត់ថាបរោះទាំងអស់បរោះណាមួយមិនផឹកស្រាគ្មានអ្នកធ្វើការមួយគាត់ដែលខ្ទង់20 30អីហ្នឹងមិនផឹកវិជាមិនផឹកគ្រឿងស្រវឹងគ្មានរហូតគាត់សុំគេមិនផឹកជឿការគេធ្វើបាបគាត់ទៀតទីហោះត្រូវគេជប់លៀងគាត់ប្រាប់គេថាទៅណាគាត់សុំទៅទឹកសតឬក៏ទឹកក្រូចទេរហូតដល់ទៅហាងមួយនោះពេលគេជប់លៀងគេប្រាប់ហាងហ្នឹងឲ្យយកទឹកចេញអស់ទុកតែវិជាទេឃើញទេហូតទឹកផឹកក៏អត់មានហូតទឹកក្រូចក៏អត់មានគឺហាងហ្នឹងមានតែវិជាសតមកគេចង់គៀបគាត់ដើម្បីឲ្យគាត់ផឹកដែរឃើញអាក្រក់អញ្ចឹងណាយ៉ាប់ហ៎យ៉ាប់ហ៎ហើយសាដឹងថាអូឥឡូវលះបងហើយគេថាងប់ឯងអីចូអីទំក្មេងប៉ណ្ណឹងឯងអីចូអីចុំសួរអ្នកងប់ក្មេងចូងប់អីពីក្មេងចូចាំចាស់ចាំងប់ទៅមិនបានបែកុំថាចឹងមកទៅហ៎រឿងងប់ពេលណាចាំចាស់អីរឿងបនទៀនចាំចាស់ដែរនឹងមិនក៏មិនទៅបន្ទោសអ្នកងប់ពីក្មេងចូក្មេងសោះងប់ដែរថាគ្មានរឿងចាស់រឿងក្មេងទេយល់មើលថ្ងៃទីថ្ងៃមុន3 4ថ្ងៃមុននេះនៅនឹងអ្នកមករៀនធម៌មួយខ្មែរដែរអាយុខ្ទង់ខ្សែអីជាងឈឺក្បាលទៅចូលរៀនឆ្នាំហ្នឹងអាស្គាល់មិនតាន់ច្បាស់ឬមេសាលាប្រាប់កាលឈឺក្បាលពុបស្លប់ឈឹងដឹកទៅកាលម៉ែតថាហួរពេលបាត់ហើយដឹកទៅដល់ស្រុកយួនគេថាមហារីកគូក្បាលជួយលែងបានដឹកមកវិញដាច់ខ្យល់ធ្វើបន់សិលថ្ងៃសេចក្តីស្លាប់គ្មានប្រាប់មុនឡើយណាមានរឿងអីនិយាយឲ្យទៅមែនណាសេចក្តីស្លាប់គ្មានប្រាប់មុនឡើយមានរឿងអីចង់ធ្វើអីធ្វើឲ្យទៅព្រះអង្គថាអច្ចេវកិច្ចមាតប្បង្គកិច្ចដែលគួរធ្វើត្រូវតែធ្វើក្នុងថ្ងៃនេះឯងកោចញ្ញាមរណង្សវេអ្នកណានឹងដឹងថាខ្លួនឯងស្អែកស្លាប់ឬក៏មិនស្លាប់បានណហេណូសង្ករន្តេណមហាសេនេណមជ្ឈនាការតស៊ូជាមួយនឹងស្ដេចមជ្ឈិរាជដែលមានសេនាដ៏ច្រើនมันមានដល់យើងសោះឡើយមានន័យថាយើងមិនឈ្នះឡើយគឺពិតតែត្រូវប្រគល់អ្វីចឹងមិនថាគំនិតអីដែលថ្មយល់ថាត្រូវយល់ថាល្អអាត្មាត្រូវតែនិយាយឲ្យហើយមិននិយាយឲ្យហើយហើយទុកគំនិតហ្នឹងនៅតែក្នុងខួរក្បាលទុកតែក្នុងចិត្តទីបំផុតទៅងប់បាត់ទៅបាននិយាយស្អីណាគេអត់ដឹងដោយអត់បានកើតមកនៅក្នុងលោកនេះចឹងមិនចឹងនិយាយឲ្យហើយទៅហើយវាសំណាងឥឡូវវាបានស្អីថតទុកទៀតនោះគេមិនចាំប្រហោះទុកលើមេឃទៅថ្ងៃណាគេអប់សុកគេស្ដាប់ទៅស្រួលទេតើអូសានសជាខនបើដែរតើមុនងប់នឹងមិនយល់ថ្មមិនជឿថាមិនយល់ទេគង់មានអ្នកយល់មែនទេគង់មានអ្នកយល់បើមិនយល់ច្រើនក៏យល់តិចនឹងអាថ្មពេលមកអង្គុយក្នុងវត្តចឹងទៅចិត្តជាគិតថាកន្លែងខ្លះដូចមិនគួរនិយាយអីដែរប៉ុន្តែពេលជិះតាមផ្លូវថ្មថាខ្លាចតែអត់បាននិយាយអាកម្រិតមួយនេះខ្លាចតែអត់បាននិយាយចុលឡានណាមកពីនោះ100យើងទៅពីនេះ100ជុំបើវាផ្ទាល់មុខគ្នាវា200យើងគិតមើលណាវា200ហើយហើយខ្ញុំមានគិតយ៉ាងខ្លះអត់
ហ្នឹងហើយហ្នឹងហើយឲ្យតឡើងលើឡានហ្នឹងអញគិតអាចឃើញអានេះមួយទៀតណាចង់និយាយឲ្យហើយហ្នឹងប៉ុន្តែបើមិននៅអញ្ចឹងហើយបើថាមកដល់អាខ្លោងទ្វារចូលនេះរៀងថាដូចរួចខ្លួនមកពេលទៀតឲ្យតនោះលើអាផ្លូវលឿនហ្នឹងដូចជាមិនទុកចិត្តសោះឡើយមែនទេហ្នឹងហើយមិនទុកចិត្តសោះឡើយមិនទុកចិត្តឡើយអញ្ចឹងមិនថាមានគំនិតល្អអីចែកគេឲ្យហើយទៅគួរនិយាយអីនិយាយឲ្យហើយទៅតែពេលតែ100ហើយ100ប៉ះគ្នាលែងបាននិយាយហើយមែនមែនហ្នឹងហ่าពីព្រោះពាក្យថាគ្រោះថ្នាក់ក្នុងជីវិតយើងបើកាលណាយើងនិយាយគ្រោះថ្នាក់ខ្លាចតែគេបៀតបៀនខ្លាចតែគេនឹងព្យាបាទតែមកពុកប៉ុណ្ណឹងប៉ុន្តែសេចក្តីគ្រប់ថ្នាក់គ្រប់កន្លែងទាំងអស់មែនទេគ្រប់កន្លែងទាំងអស់ទាំងបេះដូងក៏ងាប់ការរោគខ្លួនឯងក៏ងាប់ដាច់តសៃឈាមក៏ងាប់ហាអីទៀតខ្យល់កោក៏ងាប់ហ្នឹងហ่าធ្លាក់ពីលើផ្ទះធ្លាក់ពីលើចែកដីក៏ងាប់ព្រឹកមិញចេញណាធ្លាក់ឡើងទៅមើលភញាក់ចេញណាមកចង់លេងហៀនឡើងវាតាក់ជីវរដើរហ្នឹងបាក់អត់មានលីអូមគេអញ្ចឹងបាក់ហើយគិតចេះទៀតអាភ្លាមនោះគិតនេះធ្លាក់ទៅបើថានៅត្រឹមត្រូវគ្រាន់បើលឺអាលាត់អស់ហើយជាប់ចង់ទៅកំណាញ់ហួងហើយពេលងាប់ទៀតណាដោយរឿងមួយខ្លះគេថាចុះលោកបួសនឹងកាត់ថ្វាយព្រះអីដល់ពេលទៅសូត្រមន្តការគេនោះអាកម្មចដៅសុកសែមានកម្មចដៅស៊ីម៉ង់ណាអាកម្មចដៅឈើមូលមូលចន់ខុសភ្លីតក្បាលមកមុនដល់ក្បាលមកមុនសើចអស់លីងហើយក្មេងក្មេងស្រីស្រីប្រុសប្រុសវាទះដៃសើចសើចថាអាស្មានតែកាត់អស់ហើយអត់មានទៅជួយរត់លោកអីទេលោកបែកមុខបែកមាត់អស់មានទេនឹងចិត្តអ្នកអូស្ត្រាលីនេះដែលគាត់ទៅមជ្ឈះថ្លាហ្នឹងគាត់សួរថាលោកកាត់អស់មែនហើយសួរអញ្ចឹងហ៎ហើយគាត់មិនសួរអាត្មាសួរញោមអាត្មាហេគេថាបុសនឹងកាត់មែនបើអាត្មាឆ្លើយអាត្មាថាកាត់មែនកាត់កញ្ចក់ហ្នឹងហ៎ណ៎ចាស់គាត់ថាអញ្ចឹងមែនហ៎ខ្លះឆ្ងល់ថាកាត់ទុកក្រោមម្លាំងព្រះហើយតែអ្នកសួរខ្លះសួរដេញទៀតថាចោមិនក៏សឹកទៅវិញយកប្រពន្ធកើតទៀតសឹកទៅវិញសុំវិភ្រះវិញទៅអញ្ចឹងតែជឿហ្មងនឹងឲ្យកដោកលាតឯងអត់ស៊ីសោះហ្នឹងហើយយើងអត់ឆ្ងល់មិនទេបាទនិយាយអ្នកឆ្ងល់អើយថ្ងៃនេះដល់កហ្នឹងហើយថ្មចង់និយាយចង់និយាយថាភាគច្រើនពីមុនឆោតណាប៉ុន្តែឆោតពីមុនឆោតរបៀបខ្លាចបាបអញ្ចឹងណាចាស់ពីមុនឆោតមែនប៉ុន្តែឆោតរបៀបខ្លាចបាបប៉ុន្តែឆោតឥឡូវនេះឆោតចង់បានហ្នឹងណាឆោតចង់បានអើយតែគេបោកថានេះប្រកែឆាប់បាននេះបាននោះទៅឆោតដូចគ្នាប៉ុន្តែឆោតខុសគ្នាចាស់ពីមុនឆោតចង់បានបន់ឆោតខ្លាចបាបមែនទេឆោតខ្លាចបាបភាកច្រើនឥឡូវប្រឆោតរឿងបាបងើយហ្នឹងហ่าបាបចោច
នឹងឃើញខុសគ្នាឯងនឹកនឹងបាបចោចនឹងមានបារីមេរៀនឯងអានឹងក៏មេរៀនដែរយល់ទេនិយាយចឹងដូចយល់ជាងសោមនស្សសហកតੰងនឹងប៉ុន្តែនៅពេលនិយាយនឹងមានសោមនស្សសហកតੰងឯងមាននឹងឯងសោមនស្សសហកតੰងឯងនឹងអាពីធំឯង